អណិតណាស់គ្មានស្រីអាយុ6ឆ្នាំត្រូវឪពុកបង្កើតចិត្តដេរឆានចាប់រំលោភហើយម្តាយទៅមានប្តីថ្មីចោលទៀតឱកាសពិសេសពីហាងលូម៉ូតូដុកកំភៈហាងលូម៉ូតូយើងខ្ញុំមានទិញលូម៉ូតូថ្មីមួយតឹងនិងមានសេវាកម្មបង់រំលោះម៉ូតូគ្រប់ប្រភេទដោយមិនមានប្រាក់កក់ដែលមានអាស័យដ្ឋានតាមបណ្ដោយផ្លូវវែងស្រេងនៅខាងលិចធនាគារកាណាឌីយ៉ា 0 ដបី 8 4 0 4 0 3 6 11 3 31 11 13 0 96 655 7 7 5យោងតាមគេហទំព័រ ក្មេងស្រីដែលមានវ័យខ្ចីលហោះអាយុទើបតែ6ឆ្នាំត្រូវបានឪពុកបង្កើតចិត្តដេរឆានចាប់រំលោភគ្មានត្រាប្រណីខណៈម្ដាយទៅមានប្តីថ្មីអ្នកស្រីបានលើកឡើងថាក្រោយឪពុកចាប់រំលោភក្មេងស្រីមករស់នៅក្នុងអង្ការរបស់លោកស្រីហើយនៅថ្ងៃទី 26 ប្រាំមួយសីហាត្រូវបានឡើងតុលាការតតាំងក្តីជាមួយឪពុកដែលជាអ្នកចាប់រំលោភក្នុងនោះក្មេងស្រីដែលឃើញឪពុកគឺមានអាការៈភ័យញ័រខ្លាចពេញខ្លួន ពេលឡើងតុលាការគ្មានស្រីសង្ឃឹមថាបានជួបម្ដាយប៉ុន្តែខកបំណងដោយជួបលោកយាយទៅវិញនៅពេលសួរយាយថាហេតុអ្វីម្ដាយមិនមកយាយឆ្លើយថាម្ដាយមានប្តីថ្មីហើយជាមួយគ្នានេះដែរលោកស្រីមមសូម៉ាលីបានសរសេរនៅលើ Facebook របស់គាត់ជាផ្លូវការថាខ្ញុំសម្រេចចិត្តផុសហើយព្រោះថាទ្រូងអ្នកជាម្ដាយដែលអង្គុយសម្លឹងមើលកូនខ្ញុំឈឺចាប់លួចយំម្នាក់ឯងមិនឲ្យម្ដាយដឹង ព្រោះម្ដាយកំពុងឈឺនោះលែងបានហើយអ្នកដឹងទេក្មេងស្រីម្នាក់នេះអាយុទើបតែ6ឆ្នាំប៉ុណ្ណោះត្រូវឪពុកបង្កើតរំលោភសែបសន្តិវៈវាធ្វើបាបនាងជាក្មេងដែលមានបញ្ហាផ្លូវចិត្តធ្ងន់ធ្ងរនាងខ្លាចពេលដែលឮពាក្យថាពុកនាងមិនចង់នៅផ្ទះនាងវិញទេនាងចង់បំភ្លេចរឿងគ្រប់យ៉ាងដែលកើតមកលើនាងហើយប៉ុន្មានថ្ងៃមុនមានដីកាកោះហៅនាងឲ្យឡើងតុលាការនោះ ពិតជាព័ត៌មានដ៏រន្ធត់សម្រាប់ស្រីតូចនាងចាប់ផ្ដើមស្រពោនមិនលែងសើចដូចរាល់ដងនាងអង្គុយសង្កត់ម្នាក់ឯងមិនព្រមញ៉ាំបាយតែក្រុមការងារមានអ្នកគ្រូលោកគ្រូក្រុមចិត្តសាស្ត្របានជួយធ្វើការសម្របសម្រួលអារម្មណ៍នាងរហូតនាងព្រមទៅតុលាការថ្ងៃទី 26 ខែសីហាឆ្នាំ 2020រឿងដែលខ្ញុំបញ្យល់ហើយសូមឲ្យបងប្អូនអ្នកច្បាស់ជួយបញ្យល់នោះគឺ គេហៅឲ្យកូនតូចឡើងតុលាការម៉ោង 8:30 នាទីនាងតូចចាំរហូតដល់ម៉ោង 12 ថ្ងៃត្រង់កំឡុងពេលរងចាំនោះនាងសង្ឃឹមថាបានជួបម្ដាយបង្កើតតែបែរជាបានមកជួបយាយហើយយាយរៀបរាប់ប្រាប់នាងថាម្ដាយនាងមានប្តីថ្មីហើយមិនមករកនាងនឹងប្អូនៗនាងទៀតទេទឹកភ្នែកស្រីតូចហូមិននិយាយអ្វីទាំងអស់បន្តិចមកក៏ឃើញគេនាំជន់ល្មើសមកស្រាប់តែងាកខ្លួនមួយផ្លែតជន់ល្មើសម្នាក់ដែលដៃជាប់ខ្នោះស្ទុះមកថើបនាងនាងស្រែកយំហើយប
ញ័រស្លេកគ្មានឈាមតើកូនខ្ញុំឈឺប៉ុណ្ណាទៅព្រះអើយអ្នកយល់អារម្មណ៍នេះទេម៉ោង12ថ្ងៃត្រង់បុគ្គលិកចិត្តសាស្ត្រខ្ញុំទៅសួរគេថាកូនតូចត្រូវកាត់ក្តីម៉ោង2រសៀលម៉ោង2រសៀលកូនទៅម្ដងទៀតគេឲ្យយើងទៅសាលាមួយទៀតពេលសួរគេតុលាការគេថាក្តីនឹងកាត់រួចហើយព្រឹកមិញមិនយល់សំណួរតើគេកាត់ក្តីយ៉ាងម៉េចបើគ្មានមេធាវីនិងជនរងគ្រោះផងនឹង2បើកាត់ក្តីដែលគ្មានជនរងគ្រោះបានចុះហេតុអ្វីត្រូវហៅនឹងទៅខ្ញុំមិនចេះច្បាប់ទេខ្ញុំគ្រាន់តែឆ្ងល់ជួយពន្យល់ផងក្នុងនាមជាម្ដាយកូនកូនពិតណាស់ខ្ញុំពិតជាការពារកូនកូនខ្ញុំសំណូមពរលោកតុលាការចុះថាសូមលោកមេត្តាកំណត់ម៉ោងឲ្យជនរងគ្រោះពិសេសក្មេងរងគ្រោះដែលសារការរំលោភសិទ្ធិសន្តិវៈឲ្យច្បាស់លាស់ព្រោះពួកគេមានបញ្ហាផ្លូវចិត្តធ្ងន់ធ្ងរពេលដែលត្រូវទៅកន្លែងឈឺចាប់គេពិបាកទទួលយកណាស់ឱកាសពិសេសពីហាងលូម៉ូតូដុកកំភៈហាងលូម៉ូតូយើងខ្ញុំមានទិញលូម៉ូតូថ្មីមួយតឹងនិងមានសេវាកម្មបង់រំលោះម៉ូតូគ្រប់ប្រភេទដោយមិនមានប្រាក់កក់ដែលមានអាសយដ្ឋានតាមបណ្ដោយផ្លូវវែងស្រេងនៅខាងលិចធនាគារកាណាឌីយ៉ា100ម៉ែត្រទំនាក់ទំនងទូរស័ព្ទលេខ012 800 404031 331 11 13 096 655 77 75